ចោសៀមលួចឆ្មងចូលដែនសេងមកបាញ់បោះប្រហាកម្លាំងការពារព្រំដែនឲ្យរបួងស្លាប់ឃើញហើយឈឺចាប់មែនតែនខ្មែររាប់ម៉ឺនសែនក្តៅណាស់ត្រូវគេឆ្លៀនពៀនទឹកចិត្តពុងពមិនឈរនៅស្ងៀមគៀកោភ្លាមភ្លាមរួមគ្នាទាំងក្រទាំងមានផ្ដល់ស្បៀងអាហារនិងថវិការរាប់លានដល់កងទាហានដែលត្រៀមកម្លាំងតបតសម្ដេចធិបតីវៀងវៃដោះស្រាយរឿងជាតិសម្ដេចពុកទៀតមិនចង់ឲ្យជាតិវឹកវរព្យាយាមចរចារកដំណោះស្រាយដែលល្អជាងវៀងបងកឲ្យមានសង្គ្រាមញោមញីកម្ពុជាត្រូវការតែភាពសុខសាន្តមិនដែលរំខានយកដីគេបានមួយលីបើគេឈ្លានពានយើងមានបេះដូងសាមគ្គីស៊ូបដោពាក់លីមិនអោយផែនទីរួញខ្លីសម្ដេចធិបតីវៀងវៃដោះស្រាយរឿងជាតិសម្ដេចពុកទៀតមិនចង់ឲ្យជាតិ។